ngày nay mình dạy bây là việc nó trong ca set up CM star rồi có subscription ấy dương private này từng hơi chừng nào admin nhung admin khmer thế đào nhung ban add page năng mà bị admin amrech hơi ở việc can mà bỏ sẵn chừng nào set up háo nhung năng remove page năng trên bị admin khmer tóc ở việc can tập hảo đi hơi admin năng mình chụpอายุ ปี ឆ្នាំ ហើយ អញ្ចឹង អ្នក ឲ្យ set up ត្រូវតែ ប្រើ admin ដែល ចាស់ ឆ្នាំ អា នឹង បាន វា ល្អ ហើយ សម្រាប់ ព័ត៌មាន យើង ຕົក វា ម្ដុំ អញ្ចឹង មក នេះ មាន bank info មាន payout info មាន contact info យើង រៀបចំ វា ម្ដុំ ឲ្យ ស្អាត អញ្ចឹង មក ពេល ដែល យើង set up ទៅ វា ងាយ ស្រួល សម្រាប់ យើង ក្នុង ការ យក ព័ត៌មាន ហ្នឹង មក ដាក់ ចុះ ទៅ គាត់ copy paste ទៅ មិន ចាំបាច់ ញ៉ៃ ហើយ មិន ទៅ ច្រឡំ ច្រើន ចឹង ចាប់ ផ្ដើម set up ទាំងអស់គ្នា ចឹង ចុច កន្លែង professional mode មក អស់ មក ក្រោម ចុច meta business suite ចឹង ចុច កន្លែង all tool យក monetization អស់ ទៅ tool ដែល ឲ្យ ចង់ set up ចឹង ខ្ញុំ set up subscription ចុច get start ចឹង បើ មាន read ទៅ ហើយ ចុច set up account មក តើ មិន ចុច next ខ្ញុំ មាន payout ចាស់ ហើយ ចឹង ខ្ញុំ អត់ យក ទេ បើ ចុច create new business ចឹង កន្លែង first name នេះ យើង ដាក់ តកូល ហើយ last name នេះ យើង ដាក់ ឈ្មោះ ជូន 10,198 ចុច enter ទៅ ប្រទេសក្រោមនេះ យើង យក United States of America business type នេះ យក individual sole proprietor next ចឹង កន្លែង នេះ បំពេញ ព័ត៌មាន បន្ថែម home address copy ទាំងអស់ មក city Tyler state Texas នៅ ក្រោម zip code copy zip code មក number នេះ ដាក់ ច្រឡទេ ដាក់ ឲ្យ តលេខ អាមេរិក ដាក់ លេខ អី ក៏ បាន ដែរ copy ដាក់ មក email address សំខាន់ ទុក ទទួល សារ អី ផ្សេង ព័ត៌មាន ពី ការ បើក លុយ របស់ យើង ចឹង យើង បណ្ឌិត ព័ត៌មាន របស់ យើង ឲ្យ ត្រឹមត្រូវ ឲ្យ ទៅ តាម EAN ដែល យើង បាន ធ្វើ ហ្នឹង តើ មក ចុច next ទៅ ចឹង កន្លែង នេះ យើង យក manually link bank account ចុច ទី 2 ចុច លើ វា ទៅ មក ដល់ កន្លែង នេះ យើង អាច ដូរ ព័ត៌មាន បាន ទេ បើ យើង ដាក់ address អាមេរិក យើង ទៅ ប្រើ ធនាគារ អាមេរិក ហើយ ទៅ ប្រើ តាក់ របស់ អាមេរិក ចឹង កន្លែង នេះ យើង ដាក់ routing number copy វា មក account number copy មក ដាក់ ចូល link payout ចឹង វា ពង តា process ហើយ តើ មក វា ឲ្យ យើង add tax info ចុច add tax info មក វា លោត ផ្ទាំង មួយ ចេញ មក បែប នេះ យើង ចុច continue ចុច continue as ចឹង ឥឡូវ នេះ អត់ create កាត់ ទៅ ចឹង ទី 2 នេះ យក yes មក are you a citizen US permanent resident យក yes មក ចុច next កន្លែង នេះ យក EIN ហើយ copy EIN របស់ យើង ដាក់ ចូល មក បន្ត មក ចុច next ត មក ចុច next ទៀត ចឹង កន្លែង signature នេះ យើង copy full name របស់ យើង ដាក់ មក ហើយ ចុច next ចឹង នេះ គឺជា review and submit review form review 9 អស់ មក ក្រោម
ចុច submit form យ៉ាអញ្ចឹងរួចរាល់ហើយសម្រាប់ការអត្តរបស់យើងចុចដានមកចុចដានចុចដានមួយទៀត submit for review ពីច្រើនវា auto review ទេអញ្ចឹងកន្លែងហ្នឹងអាពេលដំបូងវាអាចទាំងឲ្យយើង return main service ប៉ុន្តែខ្ញុំអត់បាន rate ទេកន្លែងហ្នឹងដោយសារតែខ្ញុំសាកម្ដងហើយអញ្ចឹងណាអញ្ចឹងវាចុះមកអញ្ចឹងបានចុកចៃហើយ The submission was received ចុច OK មកអញ្ចឹងចង់ដឹងថាចុកចៃហើយ verify document អត់ចឹងចុចកន្លែង subscription ទៅអានេះវាបានចុកចៃហើយហើយនេះអត់មាន load verify អីមកទេចឹងយើងបានចុកចៃ 100% ហើយយើងចូលទៅមើល setting and privacy មក setting អោចុះទៅក្រោមកន្លែង payment ចឹង account តែមាន set up payout វាមាន payout account ធម្មតាគឺអត់មានទេចឹងចុចខ្វែងក៏បានចុច not now ក៏បានអានេះជាចាស់ payout ចាស់ចឹងអត់លេងវាទេនេះជា payout T photo ចឹងកន្លែង transaction earning source នេះជា page របស់យើង payout help setting នេះឃើញW9 verify ហើយអញ្ចឹងគឺបានចុកចៃហើយអានេះ set up CM ក៏ set up តម្រងបែបហ្នឹងដែរហើយចុងក្រោយបើអ្នកឲ្យចង់ធ្វើ EN ហ្នឹងសម្រាប់ set up payout CM ផ្សេងៗឬក៏ verify BM ក៏បានដែរតម្លៃគឺ$20ហើយបើអ្នកឲ្យចង់ធ្វើ bank នេះដែលអាចទទួលលុយបានដោយប្រើប្រាស់ព័ត៌មានខ្មែរទាំងអស់ ID ខ្មែរ bank statement ខ្មែរមានបញ្ហាអីងាយស្រួលដោះស្រាយទទួលលុយធំៗអត់មានបញ្ហាអីតម្លៃ$25ហើយអ្នកគ្នាអាចតាក់ទងខ្ញុំបានតាម Telegram TXUI អរគុណច្រើន